ទាំងនេះឃើញគូរ៉ូឯងគូរ៉ូតែគូរ៉ូនេះមាន5.7ណាទាំងនេះគូរ៉ូនេះ 4.50D ឯណាឥឡូវយកដឹងថាភាពខុសគ្នារវាង 4.50D គូរ៉ូហើយនឹង 5.7 គូរ៉ូខុសគ្នាមិនខ្មិចតើណានិមោទៅថែទាំអស់គ្នាតោះឥឡូវមកមើល12ចំណុចខុសគ្នារវាង LX 507 compare មួយនឹង LX 450D គូរ៉ូនិយាយទៅចំណុចខុសគ្នាទាំង12ហ្នឹងណាបើអ្នកទាំងអស់គ្នាអត់ដឹងទេមើលតែមួយផ្លែទៅគឺអត់ដឹងទេថាគិតថាហ្នឹង507ហើយព្រោះក្នុងចំណោម12ចំណុចហ្នឹង11ចំណុចដែលខុសគ្នាគឺនៅខាងក្នុងមើលឃើញពីក្រៅហ៎មើលពីក្រៅមានចំណុចមួយចំណុចគេមើលពីក្រៅដឹងថាវា 450D ឬមួយក៏507ចំណុចទី1ហ្មងហ្នឹងខាងក្រៅហ្នឹងគឺនេះតាក់ទងនឹងប៉ាណាខាងមុខអ្នកនេះឃើញទេប៉ាណាខាងមុខគឺមើលមកខុសគ្នាហ្មង 450D និង 507 ប៉ាណាខាងមុខ 450D គឺរៀងវាអញ្ចឹងឆ្នោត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 អញ្ចឹងឲ្យមានស្នាញ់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 ដូចតែ 507 ទេតែនឹងខុសចំណុចខុសគ្នារូបរាងខាងក្រៅសម្រាប់ខាងមុខប៉ាណាខាងមុខហ្នឹងសូម្បីតែអាភ្លើងភ្លឺភ្លើខាងមុខអីនេះភ្លើង Fog Light ខំខំនេះគឺគូរ៉ូទាំងអស់ហើយខ្មៅទាំងអស់ហើយអញ្ចឹងមើលអាហ្នឹងក៏អត់ដឹងដែរអញ្ចឹងខុសគ្នាមួយទៀតគឺឡែងកាងនេះអា 507 កាងវារៀងធ្លាក់អញ្ចឹងអា 450D អត់ធ្លាក់ឯងគឺ clean design មកអញ្ចឹងហ្មងអត់មានធ្លាក់ដូច 507 ទេអូខេមកអង្គុយម្ដងអ្នកទាំងនេះឃើញទេ LX 450D មាន 507 ទេតែអាហ្នឹងគេបកដូរបានទេទាំងអស់គ្នាហើយខុសគ្នាអង្គុយមួយទៀតហ្នឹងគឺឡែងកាងដូចគ្នាខាងមុខអញ្ចឹងកាង 450D គឺ clean design គឺអាឡងស្អាតហ្មង 507 វាមានរៀងអាមួយជាន់ទៀតរៀងធ្លាក់បន្តិចអញ្ចឹងខុសគ្នាត្រង់ហ្នឹងអញ្ចឹងសរុបមកចំណុចទី1គឺដែលខុសគ្នាខាងក្រៅរៀង 507 និង 450D ហ្នឹងគឺខាងក្រៅហ្នឹងកាងក្រោយប៉ាណាខាងមុខអីហ្នឹងខុសគ្នាប៉ុណ្ណឹងហ្នឹងចំណុចទី1បងគ្នាឃើញទេរៀងខាងក្រៅ 507 សុទ្ធសាធហ្មងអញ្ចឹងអត់អាចបែងចែកដាច់ទេ 507 ក៏ 450D អញ្ចឹង11ចំណុចដែលខុសគ្នាទៀតណារវាង 4507 សំទោសរវាង 507និង 450D ហ្នឹងគឺនៅក្នុងដល់មួយចំណុចទៀតអញ្ចឹងឥឡូវមកចូលក្នុងបងគ្នាចំណុចខុសគ្នាទី2រវាង LX 507ហើយនិង 450D ហ្នឹងគឺនេះឡើយនេះដែលយើងហៅថា head up display ហ្នឹងស្លាយកុងទ័រហ្នឹង 450D អត់មានទេ 507 មិនមានចំណុចខុសគ្នាទី3គឺកន្លែងនេះកន្លែងដាក់ទូរស័ព្ទនេះ450D អត់មាន wireless charge ទេ 507 គេមានចំណុចខុសគ្នាទី3ចំណុចខុសគ្នាទី4គឺកន្លែងកដាលនេះ 507 កន្លែងកដាលនេះគឺជា cool box ទូទឹកកកណា 450D មាន cool box ទេជាកន្លែងដាក់អីវ៉ាន់តែកន្លែងដាក់អីវ៉ាន់បានធំហ្មងច្រើនណាអានេះដូចធំជាងអាខូលបុក507ផងនេះអញ្ចឹងដាក់អីវ៉ាន់មកស្រឡាញ់ចំណុចខុសគ្នាទី5គឺកន្លែងនេះអ្នកទាំងអស់គ្នាបើកដំបូល507មានបើកដំបូល 450D អត់មានបើកដំបូលទេតែវាម្យ៉ាងដែរស្រុកខ្មែរយើងក្តៅចងងប់នឹងអត់បើកដំបូលនេះក៏ល្អដែរចំណុចខុសគ្នាទី6គឺខាងក្នុងនេះកន្លែងពូកនេះ Diamond Cut 450D អត់មាន Diamond Cut ទេគូរ៉ូ507ពូកអីហ្នឹងសិតតែ Diamond Cut Design 450D មាន Diamond Cut ទេលាតអាឡងហ្មងហើយនេះ option នេះ cherry ដែរស្អាតតែអាឡងនេះគ្រាន់តែអត់មាន Diamond Cut ដូច507អញ្ចឹង 450D អត់មាន Diamond Cut ទេ Kuro version ដូចគ្នាណាចំណុចខុសគ្នាទី7គឺ Blind Spot Monitor 450D អត់មានទេលើកញ្ចក់អត់មានទេ507មាន Blind Spot Monitor លើហ្នឹងចំណុចខុសគ្នាទី8គឺនៅពូកក្រោយនេះ507មានអេក្រង់ក្រោយហ្នឹងអេក្រង់កំសាន្តហ្នឹងណាទាំងសងខាង 450D អត់មានអេក្រង់កំសាន្តក្រោយហ្នឹងទេចំណុចខុសគ្នាទី9គឺនៅកៅអីអ្នកអង្គុយរួមដំណើរខាងក្រោយគឺមានតែកៅអីក្តៅទេអត់មានកៅអីត្រជាក់ទេ507មានតែត្រជាក់មានតែក្តៅ 550D មានតែកៅអីក្តៅទេចំណុចខុសគ្នាទី10រៀងធំតិចអាហ្នឹងនៅខាងក្នុងណាកៅអីក្រោយ 450D អត់មានកៅអី3ជួរទេ507មានកៅអី3ជួរចាក្រោយ
តលាយមែនតែនហ្មងអត់មានអីគៀននេះហ៎អញ្ចឹងតែអីវ៉ាន់បានមកស្រឡាញ់ឈរណាគួយផុតនេះដាក់កូនខែមួយអាចដេកបានណាផុតជើងអញ្ចឹងអត់មានអីក្រោយហ្នឹងទេចំណុចខុសគ្នាទី10ចំណុចខុសគ្នាទី11ណាហើយសំខាន់ហ្មងបេដងបាឡានហ្នឹងហ្មងគឺម៉ាស៊ីនបងប្អូនឃើញទេ V8 ដូចគ្នា507ក៏ V8 ដែរ 450D ក៏ V8 ដែរតែ V8 ខុសគ្នា V8 ដូចគ្នាតែខុសគ្នា V8 507គឺម៉ាស៊ីនសាំង 5.7 អានេះ V8 មសុទ 4.5 ផលិតកម្លាំងបាន272 horsepower សម្រាប់អ្នកស្រឡាញ់ឡានមសុទណា V8 មសុទបាទ Toyota Balancer Toyota Longser Lexus ហ្នឹងអ្នកស្រឡាញ់មសុទបើកផ្លូវឆ្ងាយឆ្ងាយគឺគាត់ស្រឡាញ់ព្រោះពេលដែលម៉ាស៊ីនវាក្តៅគាត់ទៅញក់ហ្នឹងជន់ smooth មែនតែនហើយស៊ីសាំងតិចមែនតែនសំទោសមែនស៊ីសាំងស៊ីមសុទ្ធស៊ីមសុទ្ធតិចមែនតែនអញ្ចឹងវាសំអំចៃជន់បានម៉ាស៊ីន V8 ហើយមាំម៉ាស៊ីនហ្នឹងធន់ណាអញ្ចឹងអ្នកស្រឡាញ់ម៉ាស៊ីនមសុទ្ធណាឃើញ V8 មសុទ្ធរបស់ Toyota របស់ Lexus ហ្នឹងគឺថាគឺជាម៉ាស៊ីនដែលល្អបំផុតហើយប្រើប្រាស់បានល្អមែនតែនអញ្ចឹងអ្នកស្រឡាញ់រូបរាង507ក៏តែចង់បានមសុទ្ធអញ្ចឹងអា 450D នេះល្អបំផុតហើយហើយជាពិសេសវាជា option Kuro ទៀត Kuro Edition ទៀត Black Edition ទៀតអញ្ចឹងពណ៌ខ្មៅស្អាតទៀតចឹងអ្នកតោះនេះបញ្ចាប់អារម្មណ៍ឡានព្រឹងនេះអាចតាក់ទងមកការ៉ាស់លឹមលីអូតូនៅខាងថៃម្ខាងចាំខ្ញុំដាក់location map នៅក្នុង comment section ខាងក្រោមអ្នកនរគ្នាអាចមកតាក់ទងគាត់បានអូខេចំណុចខុសគ្នាមួយទៀតចុងក្រោយទី12ដឹងដល់ណាអ្នកនរគ្នាគឺដល់ឡៃនេះសារនេះ507គេប្រឆេះពីចង្ងាយបានណាតែ 450D អត់មានទេប្រឆេះពីចង្ងាយអញ្ចឹងចូលក្នុងឡានខ្លួនឯងប្រឆេះខ្លួនឯងហើយបើកចេញទៅខុសពី507ត្រង់ហ្នឹងសម្រាប់តម្លៃរថយន្តមួយនេះគឺ 155,800 គាត់ថែមជូន iPhone 15មួយគ្រឿងអញ្ចឹងចរចាបានអញ្ចឹងអ្នកទាំងអស់គ្នាអាចមកជួបគាត់ផ្ទាល់ចរចាថ្លៃមួយគាត់ផ្ទាល់ទៅបើស្រឡាញ់រថយន្តមួយគ្រឿងនេះ V8 មសុទ្ធ Lexus 450D Kuro ទៀតអូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញលក្ខណៈខុសគ្នាទាំង12ចំណុចរវាង Lexus LX 507ហើយនិង Lexus LX 450D មែនតើទៅទាំង12ចំណុចហ្នឹងដូចខ្ញុំនិយាយអញ្ចឹងអាចំណុចធំទី1គឺនឹងក្រៅនេះហើយក្រៅបើអ្នកទាំងអស់គ្នាចង់ឲ្យវាដូច507ទៀតឡើងតកាងមកឡើងកាងក្រោយទៅ507បាត់ហើយរវាងក្រៅគឺមិនអត់ដឹងទេហើយបើតាក់ទងនឹងអា11ចំណុចដែលខុសគ្នាភាគច្រើននៅខាងក្នុងហ្នឹងណាភាគច្រើន option ទាំងអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាអត់ត្រូវការវាចាំបាច់ប្រើប្រាស់ទេហើយស្រឡាញ់ឡានមសុទ្ធ V8 ទៀតអញ្ចឹង 450D គឺជាជម្រើសដែលល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាហើយបើសិនអ្នកទាំងអស់គ្នាស្រឡាញ់ឡាន 450D មិនសិន V8 ហ្នឹងអាចតាក់ទងទៅការ៉ាស់លំលីបានហើយគាត់មានតម្លៃពិសេសសម្រាប់អ្នកទាំងអស់គ្នាហើយជាចុងក្រោយក៏អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ Like Share Post របស់ Autotel ដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទងឡានអរគុណ